រថយន្ត BMW i4 សាកបញ្ចោលភ្លើងម្ដងភ្នំពេញសៀមរាបទៅមកស៊ីផុយក្រុមហ៊ុន BMW បានបញ្ជាក់ជាសាធារណៈមុននេះបន្តិចថារថយន្តអគ្គិសនីចំនួនក្រោយ i4 នឹងអាចធ្វើដំណើរបាន700គីឡូម៉ែត្ររាល់ការសាកបញ្ចោលភ្លើងម្ដងថ្លែងនៅក្នុងសន្ធិប្រកាសលទ្ធផលហិរញ្ញវត្ថុប្រចាំឆ្នាំនយោបាយរដ្ឋបាលលោក Harald Kruger ដែលមានប្រសាសន៍ដូចនេះថាជាចំនួនទី5នៃបច្ចេកវិទ្យា eDrive រថយន្តចំនួនក្រោយរបស់យើងអាចមានសមត្ថភាពធ្វើដំណើរនៅក្នុងចម្ងាយផ្លូវ550ទៅ700គីឡូម៉ែត្រដោយប្រើថាមពលអគ្គិសនីហើយនេះគឺជា model i4 និង iNEX ត្រៀមបង្ហាញនៅឆ្នាំ2021យើងនេះហើយកន្លងទៅគំរូរថយន្ត i4 ក៏ទើបតែប្រកាសក្នុងពិព័រណ៍ Frankfurt Motor Show ដែលក្នុងកំឡុងឆ្នាំ2017ដោយគ្រានោះក្រុមហ៊ុនក៏បញ្ជាក់ពីតម្រុយខ្លះថាជាប្រភេទរថយន្តអគ្គិសនីដែលអាចបើកបានចម្ងាយជាង600គីឡូម៉ែត្របង្កើនល្បឿនស្ទុះពី0ទៅដល់100គីឡូម៉ែត្រនៅក្នុង1ម៉ោងប្រើរយៈពេល4វិនាទីបន្សំល្បឿនអតិបរមាគឺ200គីឡូម៉ែត្រនៅក្នុង1ម៉ោងជាមួយគ្នានេះដែរអ្នកគ្រប់គ្រងផ្នែក i division របស់ BMW គឺលោក Robert Aliger ក៏បង្ហើបស្រដៀងគ្នានេះដែរនៅពីការអភិវឌ្ឍរថយន្តអគ្គិសនីឲ្យកាន់តែស៊ីជម្រៅនៅក្នុងប៉ុន្មានឆ្នាំទៅមុខដោយរាប់ចាប់បញ្ចូលពី model i3 ដល់ i8 សម្រាប់ទៅនឹងប្រព័ន្ធ module កាន់តែទំនើបជាងមុនផងដែរ